អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗតារាកំផែងជាងចាស់លោកពូចាំជៀនប្រកាសសងសំណង700ដុល្លារបន្ថែមទៀតដល់ម្ចាស់ម៉ូតូឬម៉កឬអេតចាយដែលគាត់បានជិះរថយន្តបះបណ្ដាលឲ្យរងរបួសរីកធានីភ្នំពេញ មេហាតការកត់ឡើងនៅចំណុចរវងមូលទួលគោកចាស់ក្បែរសាលាតិចណូននៅយប់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2021ដោយគេដឹងថាជនយន្តរបស់លោកពូចាបជៀនបានជិះរុលទៅបុកពីរក្រោយម៉ូតូរមោឫអេតចាយបណ្ដាលឲ្យមេចាស់ម៉ូតូបាក់ដងកំបិនហើយលោកពូចាបជៀនបានសងលុយ100ដុល្លារដោយនិយាយថាបើមានរឿងអីទៀតតាកតងទៅគាត់ហើយក៏ប្រញាប់ចាញ់ទៅ ដោយមានការរងគ្រោះត្រូវព្យាបាលអស់លុយច្រើនជនរងគ្រោះបានសំណូមពរឲ្យលោកពូចាប់ជៀនដោះស្រាយបន្តថ្មីថ្មីនេះតារាកំ pl ែងនៃចាប់ជៀនបានចេញមកបកស្រាយនិងប្រកាសសងសំណងចំនួន700ដុល្លារបន្ថែមទៀតដល់គូភាកីម៉ូតូរមោការលើកឡើងតារារូបនេះបន្តពីលោកអឹមជីវ៉ាបានទៅដល់កេហៈឋាន លោតរបស់លោកនៅក្នុងបុរីជីបម៉ងឡាញ2សាន់សុងលោកចាប់ជាញបាននិយាយថាលោកមិនគិតវៃឬរត់លើយគឺដោយសារលោកទទួលខុសត្រូវតាំងពីដំបូងគឺតាំងពីថ្ងៃកើតហេតុមកម្លេះនៅថ្ងៃសុកទី12ខែកុម្ភៈនៅជិតស្តូបតិចណូពេលជួបបញ្ហាភ្លៀមគឺលោកឈប់លានហើយលោកជួយរត់ប្រេងកូឡានិងជូនថវិកា100ដុល្លារមិនតែប៉ុណ្ណោះលោកក៏បានប្រាប់ថា លោកគឺជាតារាកំ pl ែងចាបជៀនបើមានអីធ្ងន់ធ្ងរជាងនេះប្រាប់លោកមកលោកនឹងជួយបន្ថែមចំណែកគូភាកីក៏បានយល់ព្រមហើយខាងជនរងគ្រោះម៉ូតូរមោនឹងមកយកថាវិការនៅម៉ោង5ល្ងាចចានៅពេលនេះលោកពូចាបជៀនបានចេញមកបកស្រាយចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃមុនហើយដោយមហាជនជាច្រើនធ្វើការរីគុណចំពោះលោកដោយសារតែ ជូន100ដុល្លារហើយឡើងឡើងកិច្ចខ្លួនបានប៉ុន្តែមិនមែនជាការកិច្ចខ្លួនឬកិច្ចវេនោះទេដោយសារពេលនោះលោកមានការប្រញាំឲ្យបានជូន100ដុល្លារបញ្ជាក់ប្រាប់ជូនរងគ្រោះថែមទៀតថាបើមានរឿងអអ្វីធ្ងន់ធ្ងរសូមតេកតងទៅគាត់ភ្លាមគាត់នឹងជួយបន្ថែមទៀតហើយដោយឲ្យអ្វីដែលលោកពូចាបជៀនបាននិយាយពិតមែនពេលដែលដឹងថាជូនរងគ្រោះបាក់ដងកំប៉ិនហើយតេកតងមកលោកនោះលោកក៏ជូន700ដុល្លារបន្ថែមទៀត មិនមែនជាមនុស្សដែលគេវេះដូចមហាជនមួយចំនួនលើកឡើងនោះឡើយចាថាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបាញ់ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា